ដល់កន្លែងហ្នឹងបងប្អូនមានចម្ងល់ណាចង់សួរអាចឡើងមកបានណាបងប្អូនបាទ មានន័យថាបើសិនជាឆ្ងល់ចង់សួរអីលើកដៃឡើងឬក៏អាចឡើងមកលើឆាកបានអាចសួរបានបាទពាក់កណ្ដាលក្នុងចំណោមរបស់គាត់ឧបករណ៍ដែលគាត់ប្រើហ្នឹងណាខ្ញុំបានកាន់មិញគឺចែកចេញជា5កឹកហើយ5កឹកហ្នឹងគឺគាត់អត់បើកអត់បិទអស់ក៏អត់បើកអស់ដែរគាត់ប្រើចំពាក់កណ្ដាលហើយការឈូសរបស់គាត់គឺឈូសក្នុងតំបន់ទី2អ្នកនរគ្នាអាចមើលបាន គាត់ព្យាយាមយល់យល់ហើយបច្ចេកទេសនេះថតកន្លែងហ្នឹងទុកណាដាក់កន្លែងហ្នឹងការឈូសពុំលេខ2ចែកចេញជា2ហើយគាត់ឈូសប្រើបច្ចេកទេសក្រលាស់ចាប់បានណាកន្លែងហ្នឹងសកត់ធ្ងន់ណាប្រើបច្ចេកទេសក្រលាស់ដើម្បីឲ្យបានវាក្រលាស់ដើម្បីអីដើម្បីអីសន្ទុនណាស្លូឬក៏ក្រលាស់ បាទដើម្បីឲ្យវានៅខ្មៅខាងលើ បងប្អូននៅខាងក្រោមមើលច្បាស់ណាស់មើលច្បាស់ បងបងមើលច្បាស់ហ៎ចំហៀងអីច្បាស់ហ៎បាទអត់ច្បាស់អាចយើង move មកកដាបានទូសំឡេងអី ស្មានស្មានឲ្យវាស្មើគ្នា OK កុំឲ្យថាដូចថាបាក់កឹបគឺថាពីក្រោយខ្ពស់ពេកអត់អត់បានពីមុខខ្ពស់ពេកក៏អត់បានឲ្យវាស្មើគ្នា OK កាត់ពុំលេខ6មិនកឹបតាមដូចហ្នឹង OK កាត់តាម អញ្ចឹងគាត់ចង់បញ្ជាក់ថានេះកន្លែងនេះអ្នកនរគ្នាគាត់យកកន្លែងហ្នឹងស្មើនឹងខាងក្រោយឲ្យវាមើលទៅឃើញស្មើគ្នាចេះឲ្យវាឃើញស្អាតណាអត់ឲ្យវាឃើញខ្ពស់ជាងទេចាប់បានទេចាប់បានអត់តិចតិចកន្លែងទៅសកត់ទៅបានន័យថាយកយើងយីស្រាប់យកពីមុខឲ្យស្មើនឹងក្រោយពុំដែលលេខ6ដែលយើងឈូសហ្នឹងហើយឲ្យវាឃើញត្រង់ចេះ OK អូគាត់ខ្វៀលជើងសាក់អូគាត់ដើរឡើងអានេះកន្លែងហ្នឹងគឺកត់លេខ2យក trimming 1ពុំលេខ2ចែកចេញជា2បន្ទាប់មកលេខ2ប្រើ trimming គាត់កាប់ហើយគាត់ចាប់ផ្ដើម ពេលដែលគេថាបើប្រើខាងលើកឹបហ្នឹងយើងអត់កឹបចូលហ្មងហើយណាព្រោះយើងកឹបចូលទៅទៀតយើងពិបាកធ្វើឲ្យវាបាត់អាកន្លែងស្មៅកឹបហ្នឹងគឺអាលាស់ឡើងអាលាស់តិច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 ឡើងបាទ អញ្ចឹងមានន័យថាពេលគាត់ដើរឡើងហ្នឹងហើយសម្រាប់នេះកុំ recommend យកសដៃទៅសង្កត់ខ្លាំងពេកហើយនៅពេលដែលបាសឡើងគឺគាត់កលាស់មានន័យថាកលាស់ហ្នឹងអត់ឲ្យឧទាហរណ៍ថា trimming ដើរឡើងអញ្ចឹងនៅពេលដែលយើងកលាស់យើងអត់កលាស់ដល់កន្លែង trimming ហ្នឹងទេគឺទុកវាបន្តិចប្រហែលជាប៉ុណ្ណជើងធូរលងស្រិលត្រងោត្រងោហើយរំលេចមកគាត់គឺគាត់អត់រំលេចទៅដល់ធ្នេ trimming ទេណាបញ្ជាក់កន្លែងហ្នឹងណាដាក់មកលេខ3ប្រើ silver អត់រំលេងទៅដល់កន្លែង trimming ហ្នឹងទេបញ្ជាក់កន្លែងហ្នឹងទៅសេអក្សរខ្មែរមកអត់រំលេងដល់កន្លែងធ្នេប្រើ trimming ទេកាត់អក្សរខ្មែរកន្លែងហ្នឹង។